តិចនិចអត់កូន5ឆ្នាំ3ឆ្នាំកូន3បកែហ្មងនិយាយថាវីដេអូរ៉ាក៏ដោយគឺបងប្អូននៅតែតាមសួរឲ្យតែនិយាយរឿងអត់កូនខ្ញុំអ្នកគ្រូសៃពៅអត់កូន5ឆ្នាំហើយខ្ញុំមានកូន3ឆ្នាំជាប់គ្នាហ្មងហើយគាត់ថាក៏ជាមនុស្សដែលគាត់ចាំអត់ភ្លេចទេរឿងអ្នកមានកូនញឹកហើយអ្នកអត់កូន5ឆ្នាំហ្នឹងចង់បញ្ជាក់ថាតិចនិចដែលធ្វើឲ្យខ្ញុំមានកូនណាបងប្អូនក៏នៅតែរឿង SP ដែរទោះបងប្អូនថាខ្ញុំអង្គុយប្រម៉ូទខ្ញុំអង្គុយលក់ខ្ញុំមិនអាចក្បត់ការពិតបានទេបើសិនជាអត់ SP គឺខ្ញុំពិតជាមិនអាចមានកូនបានមែនខ្ញុំងើពីមនុស្សម្នាក់ដែលបាក់ទឹកចិត្តមានវិបត្តិផ្លូវចិត្តដោយសារតែរឿងខ្លួនឯងអត់កូនប្រៀបធៀបខ្លួនឯងមួយអ្នកដទៃគិតថាខ្លួនឯងអន់បោះបង់ខ្លួនឯងចោលពេលដែលមកចាប់ដើម SP គឺខ្ញុំលែងគិតថាខ្លួនឯងអាចមានកូនហ្នឹងដើមមកចេះតែជួយបងប្អូនមានកូនបន្តមានកូនខ្លួនឯងលេខរៀង144តិចនិចដែលខ្ញុំចាំអត់ភ្លេចគឺដោយសារតែខ្ញុំជាស្ត្រីខ្លួនឯងហ្នឹងមានបញ្ហាពងញីបានន័យថាអត់មានមេជីវិតញីតែម្ដងកសោមពងញីខាងឆ្វេងខាងស្ដាំទោះប្រើថ្នាំយ៉ាងម៉េចក៏វាមិនខ្ចីមានដែរមានបញ្ហាអរម៉ូនមួយទៀតគឺបញ្ហារោគស្ត្រីជាប់បញ្ឈប់គឺរឿងផ្សិតទី2ដោយសារតែប្តីខ្ញុំអាជីពអ្នកជិះកង់ឆ្លងប្រទេសមេជីវិតវាខ្សោយមេជីវិតតិចមេជីវិតអត់គ្រប់ចំនួនពេលដែលយើងបានប្រើវីតាមីនបានប្រើ SP បានប្រើទឹកអនាម័យអីទាំងអស់ដែលយើងយកបញ្ហាខ្លួនឯងនិងបញ្ហាតិជនទៅសិក្សាស្រាប់តែវាឆ្លើយតបដល់តែពេលវាឆ្លើយតបមានហើយមានទៀតមានជាប់គ្នាឥឡូវហ្នឹងបើអត់ពជាក្រៅទេខ្ញុំធានាបងប្អូនអរគ្នាអត់មែននិយាយមកឲ្យគេខ្លួនឯងតែនេះវាជាការពិតតិចនិចដែលធ្វើឲ្យយើងមានកូនបានគឺធ្វើមិនឲ្យសុខភាពមេជីវិតញីនិងសុខភាពមេជីវិតឈ្មោះល្អមួយទៀតគឺធ្វើឲ្យឧបសគ្គដែលមេជីវិតញីមេជីវិតឈ្មោះជួបគ្នាហ្នឹងរលូនមិនមានអីដែលឧបសគ្គដែលធ្វើឲ្យមិនអាចជួបគ្នាបានអត់ពិបាកយល់ទេបងប្អូនត្រូវស្វែងរកបញ្ហាកាលណាឃើញបញ្ហាដំណោះស្រាយច្បាស់ជាមានហើយរឿងខ្លះមិនគួរឲ្យជឿហើយបើខ្ញុំត្រូវ5ឆ្នាំទេបើអតិថិជនខ្ញុំខ្លះនៅប៉ោយប៉ែតនៅផ្ទៃមានជ័យអីសៀមរាបអីហ្នឹង5 10ឆ្នាំអ្នកខ្លះ20ឆ្នាំអាយុគាត់ឡើង54គាត់ឡើងអស់ចិត្តយកកូនហ្មងស្រាប់តែគាត់ប្រើទឹកអនាម័យប្រើអីដើម្បីលាងសម្អាតបាត់ធ្លាក់សបាត់អីទៅក៏វាមានកូនតែម្ដងឃើញវីដេអូនេះសេវទុកផងទុកមើលពេលក្រោយយូរបងប្អូននឹងជឿខ្លួនឯងហើយទៅពេទ្យពិនិត្យសុខភាពឬក៏ដោះស្រាយបញ្ហាខ្លួនឯងតែម្ដង